រដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៃប្រទេសកម្ពុជាបានលើកឡើងថាករណីជួញដូរមនុស្សនៅក្នុងប្រទេសកម្ពុជាអាចមានអង្គការចាត់តាំងនៅក្រៅប្រទេសព្រោះមេខ្លោងសុទ្ធតែបរទេស។សម្ដេចកាឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចាត់ទុកករណីជួញដូរមនុស្សកើតមានឡើងនៅក្នុងប្រទេសកម្ពុជា នឹងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះថាអាចមានអង្គការចាត់តាំងព្រោះមេខ្លោនិងអ្នកប្រព្រឹត្តបទល្មើសទាំងនោះស្ទើរតែសិតសឹងជាជនបរទេសទាំងអស់នៅក្នុងពិធីសម្ពោធដែលប្រើប្រាស់ជាផ្លូវការនៅសមិទ្ធផលស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញស្ថិតនៅលើទីតាំងចាស់នាថ្ងៃទី8ខែកញ្ញាឆ្នាំ2022សម្តេចសខេងបានបញ្ជាក់ថាប្រទេសកម្ពុជាបានក្លាយទៅជាប្រទេសរងគ្រោះដោយសារតែការជួញដូរមនុស្សហើយករណីនេះត្រូវបានគេចាត់ទុកកម្
ពីព្រោះអ្នកប្រព្រឹត្តបទល្មើសដែលជាមេខ្លោនោះគឺ 99%កណ្ដោសញ្ញា 99% គឺមិនមែនខ្មែរហើយការរៀបចំមនុស្សចេញមកពីប្រទេសខ្លួននោះក៏មិនមែនជាជនជាតិខ្មែរផងដែរ ស្មិចបានបន្ថែមផងដែរថាមេខ្លោនៃការជួញដូរមនុស្សនេះគឺជាជនជាតិវៀតណាមជនជាតិកោះតៃវ៉ាន់ជនជាតិចិនជនជាតិឥណ្ឌូនេស៊ីនិងជនជាតិម៉ាឡេស៊ីព្រមទាំងជនជាតិថៃជាដើម យ៉ាងណាក៏ដោយសម្ដេចសុខខេបានធ្វើការអំពាវនាវដល់ភាគីពាក់ព័ន្ធទាំងអស់ត្រូវខិតខំរួមគ្នាបានសកម្មបន្ថែមទៀតក្នុងកិច្ចការទប់ស្កាត់នៅបទល្មើសនៃការជួញដូរមនុស្សនេះគណៈបទល្មើសនេះបានកំពុងកើតឡើងនៅលើទឹកដីកម្ពុជាគួរឲ្យព្រួយបារម្ភយ៉ាងខ្លាំងស្ម័គ្រសុខខេបានបន្ថែមថាមានបទល្មើសថ្មីមួយលេចឡើងយ៉ាងសាហាវចុងក្រោយនៅកម្ពុជាវាមិនមែនជាបទល្មើសប្រពៃណីទេគឺជាបទល្មើសឆបោកតាមប្រព័ន្ធទូរគមនាគ
ដើម្បីខ្ញុំយកឱកាសនេះបញ្ជាក់ថាវាមិនមែនជាបទល្មើសប្រពៃណីបទល្មើសមុនប្រពៃណីនោះគឺជាបទល្មើសឆបោកតាមប្រព័ន្ធទូរគមនាគមន៍នេះហើយជាបញ្ហាកំពុងកើតមានសពថ្ងៃនេះ សូមរំលឹកផងដែរថាចាប់ពីថ្ងៃទី1ខែមករាដល់ថ្ងៃទី20ខែសីហាឆ្នាំ2022អាជ្ញាធរមានសមត្ថកិច្ចកម្ពុជាបានរកឃើញនិងជួយសង្គ្រោះជនបរទេសបានចំនួន81ករណីស្មើនឹង806សប្រាំនាក់ព្រមទាំងបានកសាងសំណុំរឿងបញ្ជូនទៅតុលាការចំនួន17ករណីជនសង្ស័យសរុបចំនួន60នាក់ តឡៃទី4នៃខែសីហាឆ្នាំ2022អាជ្ញាធរមានសមត្ត្កិច្ចកម្ពុជាក៏បានបើកកិច្ចប្រមត្តការជួយសង្គ្រោះជនរងគ្រោះសរុបចំនួន7ករណីដែលបានសង្គ្រោះជនរងគ្រោះសរុប 5 ជា 25នាក់មាន 6 សញ្ជាតិនិងខាត់ខ្លួនជនសង្ស័យសរុប 23នាក់មាន 4 សញ្ជាតិនៅក្នុងខេត្តបាសិននុខេត្តពោធិ៍សាត់ខេត្តស្វាយរៀងនិងខេត្តឧដ្តរមានជ័យ